ណែបងប្អូនលេងឆ្អែតដល់វគ្គញ៉ាំដោះគោលេងឆ្អែតហើយលេងឆ្អែតដាក់ដោះគោមួយបើកម្លាំងសិនយើអូនបរិនឡើយអស់ទាស់ហ្នឹងថ្ងៃនេះអូឥឡូវមិនធម្មតាទេបងប្អូនមុជទឹកឲ្យខោរើខ្លួនឯងអាយរើខ្លួនឯងអាខេណូអីគេអាខេណូអីសាបាត់បានផងអាខេគេហួមអូដាក់បាសអូគេដាក់បាសរួមមានអីទេនៅឆ្ងាយយើងអត់ជាប់ទេនៅជិតបានជាប់អស់ដោះគោអូនអូនអូនបរិញ្ញហ្នឹងមកដោះគោលេសសោយបងប្អូនប៉ុន្តែអស់ដល់ពេលអស់អត់បានទៅទិញឲ្យអូនបរិញ្ញទេព្រោះមេឃភ្លៀងដល់ពេលអញ្ចឹងឲ្យអូនបរិញ្ញមកដោះគោខុនសិនទៅឲ្យអូនបរិញ្ញធំណាស់ឲ្យមកដោះគោអីក៏ត្រូវដែរដោះគោខុនក៏ត្រូវដោះគោលេសសោយក៏ត្រូវណ៎បោះចោលព្រឺបងប្អូនណែអស់មកកំប៉ុងហើយណែនៅនេះមកកំប៉ុងទៀតរៀបដេកយកមកដាក់នៅលើក្បាលដេកការពារខ្លាចយប់ឃ្លានហើយនៅកំ ple បងប្អូនណែណែកំ ple ឡានកំ ple ឡានអូនបូរិនមិនមួយណាពីរទៅមានកម្លាំងមានកម្លាំងដាក់ខ្លុំទៀតហ្មងចំសាហាវអូស្អីស្អីខ្លះហើយបងប្អូនអើយណែនៅមួយទៀតអូអូយយប់ហ្នឹងបាច់ដេកទេយប់ហ្នឹងមិនឃើញថ្ងៃហ៎មិនណើតៃអូនបរិញ្ញមិនធំតាណាលេងតាំងជប់លេងតាំងថ្ងៃដេកក៏លេងហើយហើយមកគោមកណោបងប្អូនណាឡើងទៅលើខែតិចប្រយ័ត្នធ្លាក់បឹបយ៉ាយ៉ាបងបាទមកទៅលេងណោមានអីខ្លះអីលោកអើយណោហាហើយឡានហ្នឹងស្រឡាញ់ណាស់ឡានហ្នឹងនេះឡានអូនបូរិនស្រឡាញ់ណាស់ឡានហ្នឹងណោដល់ទៀតចូលចិត្តសៀកខោហ្នឹងដើម្បីអីនេះកប៉ាល់អូនបូរិនច្រើនអានេះផងអាខាងនេះផងអាចាហៀងនេះពីរនេះណែសំណុកដាក់ឡានបានច្រើនអញ្ចឹងបានអូនបូរិនចូលចិត្តសៀកខោហ្នឹងណាហើយឡានពណ៌ខ្ជូតឡានអូនបូរិនពណ៌ឡយឡយណែងងងងងងហេដូចបាត់មួយអូនតាណាងែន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 អូណែនេះសោះណែនេះទៀតណែនឹងសោះវ៉ាវឡានអូនបូរិនពណ៌ឡយឡយខ្ជូតពណ៌ស្អាតស្អាតណាណោះយកមកលេងលើពុកដេកត្មងហើយកន្លែងនេះកន្លែងអូនបូរិនលេងហើយអូនបូរិនដាក់គៀនហ្នឹងឯនេះដាក់គៀនហ្នឹងហើយហើយដល់ពេលចង់លេងយកមកលេងទៀតតែតអូនដាក់ទៅគៀនហ្នឹងឲ្យអស់ទុកផឹកឡើងអូយព្រមផ្លុំឥឡូវផ្លុំលេងចង់លើកហើយតាំងបាប់លេងណាចេះថាចេះថា
ម៉ាក់ចើថាម៉ាក់អូនចើថាអូននៅឡានអាម៉ាក់ឡានមានអីខ្លះនោះមើលអានោះឡានអេកឡានអាគីឡានម៉ងអូអានេះអាគីហ៎អាឡានណាំងអានោះឡានណាំងអានេះឡានអាគីអានេះអារុញអនុដឹកស៊ីម៉ងអើយពណ៌លយលយពណ៌ជូតជូតពណ៌ស្អាតស្អាតបានអង្គរនពណ៌លយលយបងប្អូននេះញ៉ែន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 សង្ហាពេបងប្អូនណានោះមួយនោះសង្ហាមួយនៅលើនោះមួយយប់ស្អស់ណាស់អូនបរិនតើដាក់សង្ហាពេបាត់ដេកកើតបើអត់ដាក់សង្ហាពេដេកកើតទេស្អស់បែកញើសហើយរូតធ្វើអីនោះអូយឲ្យវាជាប់ជាប់ទៅណែយកកាផ្លែឡានអូនទុកអានេះគេធ្វើម៉េចមិញអានេះធ្វើម៉េចគេម៉ាក់ភ្លេចបាត់ហើយមើលធ្វើឲ្យម៉ាក់មើលមើលធ្វើបានណែធ្វើបានណែអើយធ្វើបានណែម៉ាក់មើលឃើញអើមើលតើបងគេធ្វើម៉េចទេតើមិនមើលផងអូនអត់ចង់កាយហ៎អើ